សុំសួរមួយបងពាក់ព័ន្ធជាមួយនឹងការផ្ដល់ឈាមដែលធ្វើឲ្យយើងបាត់ស្មោះ អឺអត់បាត់ទេព្រោះឈាមស្មោះវានៅជាប់ក្នុងខ្លួនតាំងពីកណ្ដាល ខ្ញុំក៏ចឹងដែរព្រោះខ្ញុំស្រឡាញ់តែមួយមួយ Yes. សួស្តីអ្នកទាំងអស់គ្នាខ្ញុំរ៉ូហើយថ្ងៃនេះដែរខ្ញុំជាមួយនឹងក្រុមតារាបាល់ទាត់កម្ពុជាបានមកធ្វើការបរិច្ចាគឈាមហើយក៏មានបងប្អូនជាច្រើនដែលបានមកធ្វើការផ្ដល់ឈាមផងដែរហើយសម្រាប់ការផ្ដល់ឈាមនេះគឺថាមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពទេបងប្អូនហើយអ្វីដែលកាន់តែសំខាន់ទៀតនោះគឺបងប្អូនដឹងអត់ថាឈាមរបស់យើងមកផ្លោកគឺអាចជួយសង្គ្រោះជីវិតមនុស្សបានម្នាក់ហើយសម្រាប់ខ្ញុំផ្ទាល់នេះគឺជាលើកទី4ហើយដែលខ្ញុំមកធ្វើការបរិច្ចាគឈាមប៉ុន្តែគឺថានៅតែខ្លាចបញ្ចូលអ្នកនរគ្នាខ្ញុំអត់ដឹងមិនទេប៉ុន្តែដើម្បីបានឈាមយកទៅជួយសង្គ្រោះបងប្អូនខ្មែរយើងដែលគាត់មានកង្វះត្រូវការឈាមខ្ញុំគឺត្រូវតែជំនះ នេះខ្ញុំសុំស្រាវស្រាវ ហើយនៅថ្ងៃទី14 15នេះគឺយើងនឹងមានកម្មវិធីមួយដែលមានឈ្មោះថាយើងផ្ដល់ឈាមផ្ដល់ក្តីស្រឡាញ់សម្រាប់កម្ពុជាហើយបងប្អូនអាចធ្វើការចូលរួមបរិច្ចាគឈាមបានចាប់ពីវេលាម៉ោង7កន្លះព្រឹករហូតដល់ម៉ោង5ល្ងាចនៅឯពហុកីឡាដ្ឋានជាតិអូឡាំពិកហើយក្នុងនោះដែរយើងក៏មានការប្រកួតបាល់ទាត់មិត្តភាពផងដែរដែលមានការចូលរួមរហូតដល់ទៅ4ក្រុមឯណោះដែលក្រុមតារាបាល់ទាត់កម្ពុជាយើងនឹងប្រកួតជាមួយនឹងក្រុមពិធីករកម្ពុជាផងដែរតោះចូលរួមបរិច្ចាគឈាមដើម្បីចែករំលែកសេចក្តីស្រឡាញ់ទៅកាន់ប្រជាជនកម្ពុជាយើងទាំងអស់គ្នាបន្ទាប់ពីបរិច្ចាគឈាមហើយតោះឥឡូវមកស្ដាប់ពីចំណាប់អារម្មណ៍របស់លោកគ្រូនិងបងបងបន្តិច OK សួរបងពីចំណាប់អារម្មណ៍តិចតើថ្ងៃនេះមានអារម្មណ៍អីដែរដែលបានមកបរិច្ចាគឈាមចឹងណាបង អឺនិយាយចំទៅសប្បាយចិត្តព្រោះអីការផ្ដល់ឈាមស្មើនឹងពាក្យថាផ្ដល់ក្តីសង្ឃឹមហើយយើងរួមគ្នាសង្គ្រោះជីវិតមនុស្សអញ្ចឹងពេលដែលយើងមកបរិច្ចាគឈាមគឺមានតម្លៃណាស់សម្រាប់ការជួយសង្គ្រោះដល់ជីវិតមនុស្សអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលខ្ញុំមកប្រហែលជិត50ដងហើយតាំងពីឆ្នាំ2009មកដល់2025នេះគឺជិត50ដងហើយ6ខែម្ដងខ្ញុំតែងតែនាំបុគ្គលិកខ្ញុំមកផ្ដល់ឈាមដែរបាទ អរគុណច្រើនបងស្អាតចិត្តល្អទៀតបង ចិត្តល្អ សួរខ្ញុំមានអារម្មណ៍មិនដែរបន្ទាប់ពីបរិច្ចាគឈាមហើយ មានអារម្មណ៍ថា មើលបីមាត់ទៅមើលបីមាត់គួរដឹង មានអារម្មណ៍ តែអារម្មណ៍គួរ ស្លាក់ខ្លួនស្អាតខ្លួនហើយល្ងាចនេះក៏អាចនឹងទៅលេងបាល់ដែរ ជុំគ្នា7 9 ទី7មិនប៉ះពាល់សុខភាពបងប្អូនទេយើងបរិច្ចាគឈាមយើងអាចជួយទៅដល់ប្រជាជនកម្ពុជាក៏ដូចជាបងបងព្រះអង្គតែគាត់កំពុងតែត្រូវការឈាមដូចគ្នាបាទផ្ដល់ក្តីស្រឡាញ់សម្រាប់កម្ពុជា យើង